គឺសួរគាត់ឲ្យលក់ទេចាគេថាគ្មានអនាម័យហ្មងបងខ្ញុំស្តង់ដែរចាអញ្ចឹងសម្រាប់ខាងខ្ញុំនេះមួយគីឡូគឺមាន4000គ្រាប់គាត់ទៅបបោះមាន5000ខ្លាញ់ហូបសាច់ឈាមខ្លាញ់ហូបបេះដូងគឺក្នុង1គាត់មាន5000នៅណាគឺសារាយសមុទ្រស្ពីរូលីណាដែលជាអាហារបន្ទាន់គឺមានតួនាទីទៅចាទៅដោះស្រាយបានយ៉ាងមានប្រសិទ្ធភាពមួយរយភាគរយដែលសារាយសមុទ្រស្ពីរូលីណានេះទៅពង្រឹងប្រព័ន្ធធាតុស្រាំឲ្យមានកម្លាំងខ្លាំង
ចង់ទិញយកទៅលក់ផ្ដាច់ខេតផ្ដាច់ខេតប្រើឈ្មោះយីហោហាងខ្លួនឯងនិយាយទៅប្រើ brand ខ្លួនឯងកុំប្រើ brand name គេសាយលក់ខ្លួនឯងល្បីខ្លួនឯងមានសមត្ថភាពសម័យនេះអត់ប្រវាក់ទេគាត់លក់នៅផ្ទះមាន Wi-Fi smartphone ផុសលក់ឡាយលក់ប្រើឈ្មោះខ្លួនឯងទៅអត់មានតើមានលុយបើកក្រុមហ៊ុនទេវាអស់លុយច្រើនណាតាក់ទងប្រព័ន្ធផ្លូវច្បាប់ចាបើកជាហាងលក់ online អីចឹងមកបងប្អូនចាដោយប្រព័ន្ធផ្លូវច្បាប់ក្រុមហ៊ុនមានបញ្ជីការចាមានបញ្ជីការជូនសម្រាប់បងប្អូនចង់ផ្ដាច់ខេត50គីឡូថែមជូន20គីឡូបងប្អូនទិញ100គីឡូថែម50គីឡូទិញដល់500គីឡូហ៊ានថែមដល់300គីឡូសម្រាប់បងប្អូនដែលគាត់មានលទ្ធភាពចង់ផ្ដាច់ប្រទេសចាព្រោះយើងផ្ដាច់មុខទូទាំងអាស៊ីផ្ដាច់ពីរោងចក្រមកគឺផ្ដាច់មុខសម្រាប់ទូទាំងអាស៊ីបងប្អូនទិញផ្ទាល់ពីខ្ញុំទៅទៀតចាផ្ដាច់ប្រទេសទិញ1000គីឡូថែមជួយ700គីឡូដឹកតាមមកគីឡូតម្លៃ100ទិញ1000គីឡូថែម700គីឡូ1000គីឡូណាបងប្អូន1000គីឡូគឺ1តោន spirulina ថែមច្រើនណាបងប្អូនទិញ1000ថែមដល់700ថែមសាហាវចឹងបងប្អូនគិតគុណចាយតម្លៃមើលគឺតម្លៃក្នុងមកគីឡូទៀបមែនតែនចាតែបងប្អូនទិញក្នុងតម្លៃនេះយកទៅនេះយកទៅលក់ណា1000គីឡូនេះគឺបងប្អូនអាចបើកលក្ខណៈផ្ដាច់ប្រទេសយកទៅបើកប្រទេសមួយផ្សេងទៀតបានបងប្អូនផ្ដាច់ខេត្តចាគឺខ្ញុំមានតម្លៃចាប់ពីហ្នឹងហើយ20 30 20 50 100នេះគឺបងប្អូនផ្ដាច់ខេត្តសម្រាប់បងប្អូនទិញប្រើ1គីឡូក៏អត់ទាន់គ្រប់ដែរសមាជិកយើងមានច្រើនជួយយើងនៅមានប្រមាណគ្រួសារទៀតសាច់ញាតិយើងច្រើន5គីឡូ5គីឡូទៅ10 20គីឡូបងប្អូនគិតមើលបើសិនជាបងប្អូនថែទាំសុខភាពទុកមុនពេលដែលឈឺចាបងប្អូនសេវបានច្រើនណាសំចៃបានច្រើនដល់ឈឺម្ដងខ្ញុំឧទាហរណ៍ថាក្នុងគ្រួសារមានម្នាក់ឈឺចូលពេទ្យម៉ាក់យប់បងប្អូនម៉ាក់យប់អស់1000ដុល្លារក៏មានដែរណាម៉ាក់យប់តែនិយាយនេះចង់ឲ្យបងប្អូនការពារទុកមុនដែលបងប្អូនមិនទាន់ឈឺចាតែករណីណាដែលយើងបន្ទាន់ត្រូវការវិជ្ជាសាស្ត្រពេទ្យគឺនៅតែត្រូវការអាចផ្ដាច់បានទេតែបើអាចការពារបានការពារទៅអញ្ចឹងបងប្អូនចាប់អារម្មណ៍ថាចង់សាកសួរពីគ្រូពតមានបន្ថែម inbox ចូល page លេខទូរស័ព្ទមាននៅលើវីដេអូនេះកັບសិននៅលើវីដេអូនេះណាចាអរគុណច្រើន